ក្រុមសិស្សប្រមាណជាង20ថ្ងៃនេះខ្ញុំចូលអឺមកបទបង្ហាញអំពីតារាអានអត់ទេបងប្អូន មួយដោយម្ដេចដែលហៅថាបរិស្ថាន2ផ្នែកនៃបរិស្ថានទី3តើកត្តាអ្វីខ្លះដែលនាំឲ្យមានការបំពុលបរិស្ថានទី4តើយើងត្រូវធ្វើដូចម្ដេចដើម្បីការពារបរិស្ថាននៅជុំវិញផ្ទះនិងក្នុងសាលារៀននិងទីសាធារណៈដោយម្ដេចដែលហៅថាបរិស្ថានដែលហៅថាបរិស្ថានគឺជាអ្វីអ្វីដែលនៅជុំវិញខ្លួនយើងដែលមានទំនាក់ទំនងដោយផ្ទាល់ឬដោយប្រយោលជាមួយធម្មជាតិបរិស្ថានធម្មជាតិមានជីវិតមានដូចជាទឹកដីភ្លើងខ្យល់ភ្នំព្រៃឈើនិងបរិស្ថានមានជីវិតមានមនុស្សសត្វនិងរុក្ខជាតិ2បរិស្ថានមនុស្សមានជាសំណុំលក្ខណៈរូបសាស្ត្រគីមីជីវសាស្ត្ររួមរួមជាកត្តារួមមួយកត្តាសង្គមនានាដែលកំណត់ការរស់នៅរបស់មនុស្សក្នុង ការរស់នៅរបស់របស់មនុស្សនៅយុគយុគសម័យថ្មីបានរំខានដល់ដោយសារការបំពុលតាមរយៈសកម្មភាពមនុស្សប្រើប្រាស់ច្រើនមហិមាមួយការបំពុលដោយឧស្សាហកម្មនេះជារូបភាពផ្សែងពុលដែលចេញពីឧស្សាហកម្មដោយសារតែដោយសារតែឧស្សាហកម្មជាកន្លែងដែលបញ្ចេញថាមពលច្រើននិងមានទុសារធាតុគីមីការបំពុលដោយដោយសំណល់អាចបង្កគ្រោះថ្នាក់ដល់សញ្ជាតិរបស់កុមារនិងធ្វើឲ្យការលូតលាស់យឺតជាធម្មតាឧ